បំណុលសាធារណៈសរុបរបស់កម្ពុជាកើនដល់ 11.24 លានដុល្លារកាត់ត្រឹមចុងឆ្នាំ2023បំណុលសាធារណៈសរុបរបស់កម្ពុជាបានកើនដល់ចំនួន 11.24 លានដុល្លារអាមេរិកកាត់ត្រឹមឆ្នាំ2023នេះបើយោងតាមព្រឹត្តិការណ៍ស្ថិតិបំណុលសាធារណៈកម្ពុជាចេញផ្សាយដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃអាទិត្យនៅក្នុងព្រឹត្តិការណ៍បំណុលដែលបានចេញផ្សាយបានឲ្យដឹងថាបំណុលសាធារណៈមាន 64% ពីដៃគូអភិវឌ្ឍទ្វេភាគីនិង 36% ពីដៃគូអភិវឌ្ឍពហុភាគីសមាជិកបំណុលសាធារណៈមាន 46% គិតជាដុល្លារអាមេរិក 19% នៅក្នុង SDR 11% ជាលុយយន់ចិន 11% ជាប្រាក់យ៉េន 7% នៅក្នុងប្រាក់អឺរ៉ូនិង 6% ទៀតនៅក្នុងរូបិយប័ណ្ណក្នុងស្រុកនិងផ្សេងទៀត